បានគម្រប7ថ្ងៃនិង100ថ្ងៃនេះគឺមានកលែងខ្លះឆ្លោះគ្នាដែរញាតិញោមឆ្លោះគ្នាត្រង់ដែលថាបន់នឹងអត់គ្រប់100ហេតុអីដាក់100ខ្លះទៀតថាបន់7ហើយនិង100ថ្ងៃហេតុអីបានលីចូលគ្នាអំបញ្ញមិញម្ចាស់បន់ខាងទួលកោកមិញក៏សួរថាតើហេតុអីមានបន់49ថ្ងៃហេតុអីមានបន់100ថ្ងៃបន់7ថ្ងៃហើយមិញបកស្រាយមួយត្រួសដែរតែមិនទាន់អស់ណាញាតិញោមណានឹកឃើញថាប៉ុណ្ណឹងចុះប្រហែលជាច្បាស់ឥឡូវមកដល់នេះចង់បន់រួមចូលគ្នាទៀតគឺរឹតតែច្បាស់ទៀតដែរណាញាតិញោមបានជាមានបន់7ថ្ងៃកើតមានឡើងដោយសារនៅក្នុងបរិជាណាចក្រកម្ពុជាយើងទទួលយកនៅព្រះពុទ្ធសាសនាជាសាសនាដឹកនាំយើងគ្រប់គ្នាប៉ុន្តែដែលរឿងថាព្រះសម្មាសម្ពុទ្ធព្រះអង្គកំណត់ថាដាច់ខាតត្រូវតែធ្វើគឺគ្មានទេក្រែងលោកអាត្មាអានមិនទាន់ដល់ក្នុងបិដកណាមិនដឹងទេប៉ុន្តែអត់ទាន់បានជួបថាព្រះអង្គហាមឃាត់ត្រូវតែធ្វើដាច់ខាត7ថ្ងៃបើ8ថ្ងៃធ្វើអត់បានដល់អ្នកស្លាប់មែនទេស្ដាប់ទាន់ទេតើមានរឿងដំណាលដែលយើងធ្វើតាមសម័យពុទ្ធកាលដូចជារឿងរបស់ភិក្ខុមួយអង្គដែលឆ្លាញ់ត្រៃចីវរឆ្លាញ់មែនតែនទៅគ្រាន់តែសកុតទៅស្លាប់ពីភេទលោកសង្ឃទៅទៅកើតចៃចីវរញាតិញោមដែរឮហ្នឹងហើយទៅកើតចៃចីវរទៅទៅកើតចៃចីវរមានសេចក្តីប្រតិព័ទ្ធចង់បានចីវរហ្នឹងទៀតអញ្ចឹងញាតិញោមប្រយ័ត្នឆ្លាញ់កូនចៅពេកមកកើតឆ្មានៅផ្ទះកំដៅកង្វល់អញ្ចឹងណាញាតិញោមណាឥឡូវជាតួអាងដែរណាញាតិញោមរឿងពីខុសកើតចៃហ្នឹងឆ្លាញ់អើយឆ្លាញ់បានជីវរថ្មីមកអាចាភេទជាលោកសង្ឃញាតិញោមមានអីប្រើមានខោអាវណាចង់សិចស៊ីណាអង្គេមានតែជាពលត្រឹមត្រូវនឹងឯងបានថ្មីមិនទាន់បានប្រើស្រួលបួលទេក៏សកុតទៅចាសកុតទៅបានកំណត់កើតជាសត្វចៃនៅជាជីវរតែសម័យយើងឥឡូវអត់មានជីវរកើតចៃទេតែសម័យញាតិញោមបែបមានណាសម័យលោកចាអីឬថាចាស់ចាស់ពីដើមគាត់បួសទៅត្រៃចីវរគាត់គឺជ្រលក់លក្ខកាលណាដើរបិណ្ឌបាតត្រូវទឹកភ្លៀងត្រូវឲ្យជ្រលក់សាថ្មីសម័យឥឡូវស្រួលដែរញាតិញោមប្រើមួយទៅពណ៌រហូតបើថាដោយអាត្មាអញ្ចឹងសក្កមរហូតអញ្ចឹងទៅអត់ចេះចេញពណ៌ឯងប៉ុន្តែស្រួលប៉ុណ្ណឹងហើយដល់លោកបុស្សចង់សឹកច្រើនទៀតហ្នឹងញាតិញោមណាកាលមុនជពធ្ងន់ណាស់ញោមកាលមុនញោមចាស់កាលញោមកាលមុនណាស់ញោមមិនបុស្សធ្ងន់ទេធ្ងន់ណាស់ណាប្រដឹកឥឡូវអត់ធ្ងន់ទេញោមស្រាលណាស្រាលហើយស្ដាងស្រួលប្រែញាតិញោមប៉ិនលោកបុស្សមិនបានយូរមិនដឹងអីមិនកាលមុនឲ្យតែចង់សឹកនិយាយថាវាធ្ងន់ចីវរអាត្មាធ្ងន់ចពហើយចង់សឹកហ្នឹងមិនដឹងបានទេប្រញាប់រកប្រពន្ធមិនបានទេណាឥឡូវអត់មានធ្ងន់ទេញាតិញោមស្រាលហើយស្រាលស្រួលប្រែមានអីមានអីប្របាក់អត់សោះបានធ្វើមិនបានយូរណាញាតិញោមបច្ចេកទេសគេជឿនលឿនសបាយច្រើនមិនងាយដែរបានបោះមួយមួយណាញោមមិនងាយទេឃើញព្រះអង្គនេនតូចតូចបានបួសសរសើរលោកទៅព្រោះព្រះអង្គបានបួសឲ្យយើងថ្វាយអង្គមឲ្យយើងជាស្រែបន់យើង
ហើយបើយើងកើតកូនចៅញាតិញោមខ្លះចង់ឲ្យប៊ូវាមិនចង់ប៊ូផងណាញោមតាមែនអត់ណងាយខ្លះចង់ប៊ូអត់ម៉ែឪស្រឡាញ់លោកណាឃើញប្រសងដូចឃើញអាត្មាឃើញប្រគល់ម្ចាស់គ្រប់អង្គផ្សេងផ្សេងហ្នឹងម្ដាយឪពុកហ្នឹងស្រឡាញ់អើយស្រឡាញ់កូនប្រុសម៉ែកូនតាប៊ូអីឃើញលោកបានសងគុណម្ដាយកូនគេឆ្លើយថាម៉ែប៊ូខ្ញុំអត់បាយអង្គីអត់កើតទេម៉ែខ្ញុំសប្បាយខ្ញុំប៊ូមិនកើតទេអាហ្នឹងជារឿងអត់អបនិស័យដល់ណាមិញរឿងហ្នឹងបែរភ្លីមកដល់នេះវិញតែដល់ណាមិញទៀតខ្ញុំដល់ពិខុកើតចៃណាហ្នឹងហើយសកុតទៅញាតិញោមសកុតទៅទៅកើតចៃជាប់ជាជីវរហ្នឹងតើហើយពិខុសង្ឃដែលជាមិត្តភក្តិគ្នានៅជាមួយហ្នឹងចង់ចៃជីវរហ្នឹងយកមកប្រើត្រូវនឹងកើតជាចៃនឹងនិយាយញាតិញោមនិយាយខ្លួនឯងថាណែលោកម្ចាស់អត់មានយកជីវរខ្ញុំប្រើបោះខ្ញុំកណាអត់មានឲ្យប្រើបាញ់មិញនៅទួកនិយាយដែរបើនិយាយមិនទាន់អស់ហ្នឹងហើយដល់បញ្ញាប់ម៉ោងពេកដែលថាខាងនេះចាំយូរបាទអាសង្ខេបខាងនោះបន្តិចទៅតែដល់ពេលហើយភិក្ខុសង្ឃមានលើឯណាយើងសាទញាតិញោមនិយាយអត់លើចង់ស្រែកយ៉ាងណាក៏មិនលើដែរប៉ុន្តែព្រះសម្មាសម្ពុទ្ធលោកដឹងថាភិក្ខុហ្នឹងកើតជាចៃពងស្រែកដែរកុំអាលកុំអាលឲ្យប្រើអញ្ចឹងក្នុងគតិនៃការកើតជាចៃនោះរយៈកាល7ថ្ងៃតាមធម្មនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលទុកត្រៃចីវរនេះរយៈកាល7ថ្ងៃសិនចុះចាំយកទៅប្រើដល់7ថ្ងៃលែងមានកង្វល់ហើយអស់អត្តភាពជាចៃទៅកើតទីផ្សេងបាត់ទៅអានឹងដល់ពេលយើងគិតអញ្ចឹងធ្វើតាមទម្លាប់នឹងមកតែនឹងជារឿង7ថ្ងៃមួយណាញាតិញោមរឿង7ថ្ងៃមួយទៀតនិយាយអំពីប្តីប្រពន្ធពីរនាក់ឆ្លាញ់គ្នាស្មោះស្ម័គ្រណាញាតិញោមអូនបងបងអូនណាគេឆ្លាញ់គ្នាអញ្ចឹងណាញោមណាមែនមែនហ្នឹងហើយអូនបងអីទៅតែអាត្មាទៅទេសពីល្ងាចមិញអញ្ចឹងណាពីម្សិលមិញគេថាឯលោកនិយាយអីមើលឯងធ្លាប់មកម៉ែបានឯងធ្លាប់ញោមម៉ែបោះតាំង13 14ឆ្នាំតែលើគេថាអញ្ចឹងគេឆ្លាញ់គ្នាគេផ្អែមគ្នាអញ្ចឹងអត់ញោមអូនបងនាំគ្នាទៅលេងព្រៃទៅតើទៅលេងព្រៃដើរមកវិញណាឃើញស្រះមួយសម្បូរដោយផ្កាឈូកនិងផ្លែឈូកសុខាល្អមានចិត្តតែចង់ងូតទឹកក្នុងស្រះហ្នឹងតែពេលប្តីហ្នឹងចង់ទៅងូតទៅជាមួយប្រពន្ធចង់ងូតទឹកទៅប្តីជាមួយក្នុងទឹកទៅអត់ឃើញងើបមកវិញប្រពន្ធនឹងចេះចាំមើលឯណាម្ចាស់បងឯងឃើញម្ចាស់បងឡើងមកវិញម្ចាស់បងឯនោះវណ្ណកុំឈូកហ្នឹងងាប់នៅក្នុងទឹកបាត់ទៅតើតើវណ្ណកុំឈូកងាប់ទៅអកតិហ្នឹងទៅកើតជាសត្វហ៊ីងទៀតយើងនៅក្នុងទឹកហ្នឹងឯងស្រឡាញ់ភរិយាពេកនិយាយកោកោអញ្ចឹងដែរថាខ្ញុំស្លាប់អីណាមកកើតហ៊ីងអញ្ចឹងទៅនិយាយអញ្ចឹងប៉ុន្តែនាងនោះវាមិនលឺចេះតែយំហៅគេហៅឯងប្តីខ្ញុំជាមួយទឹកក្នុងទឹកមិនដែលឃើញងើបមកវិញសោះឥឡូវហ្នឹងតើប្តីខ្ញុំទៅណារាវរាវមើលទៅងាប់វាននឹងកុំឈូកទាំងហ្នឹងទៅយំគិតតែពីយំញាតញោមគេដំណើរប្រាប់ថានាងអើយឈប់យំទៅណោបើនាងយំអញ្ចឹងអ្នកស្លាប់គ្មានដឹងទេហើយដឹងខ្លួនឯងអត់ស្លាប់ទៅយំអត់លឺញាតញោមដឹងអត់ដែលយំអត់អត់ចេះឆ្លើយហ៎ទៅតើមានអ្នកស្លាប់ញាតញោមដែលយំអត់យំប៉ឹងដឹងហើយដឹងតែយំយ៉ាងណាក៏អ្នកស្លាប់មិនខ្ចីលឺតើមិនខ្ចីលឺហើយយើងនិយាយស្រួលស្ដាប់តែមិនខ្ចីលឺ
ចង់ញោមយំឡើងបែកបំពង់កញាតញោមក៏អ្នកស្លាប់អត់ខ្ចីលឺមិនខ្ចីដឹងហេតុអីព្រោះបងសំដែងតែអ្នកហេរ៉ុនណាងវីសោកាវីយាវញ្ញាបរិទេវនីការយំការសោកសៅការខ្សឹបខ្សួលដតៃមិនមែនជាប្រយោជន៍បាទអ្នកស្លាប់ឡើយអ្នកតាំងពេតាអ្នកមថាយៈធ្វើដូច្នេះអ្នកស្លាប់គ្មានបានប្រយោជន៍អីពីអ្នកយំឯអានឹងប្រែស្រួលស្ដាប់ណាញោមដែលឮលោកសូត្រចឹងហ៎ចេះកណាអើយកណាក៏កណាទៅណាញោមណ៎ណាយាយណ៎ណាញាតញោមខាងក្រោយប្អែងចឹងស្ដាប់បានទេបានហ្នឹងហើយបានមិនដែលជួបគ្នាអីទៅថ្ងៃហ្នឹងមកបានជួបញាតញោមព្រៃកំពឹសម្ដងអញ្ញមតិទៅណាកំមុខជូមុខជូរស៊ីតាំងញញស្ដាប់ធរញញឹមឲ្យប្រឹងរស៊ីធូរឲ្យញាតញោមណាហ្នឹងហើយស្លាប់ឮលោកគេថាលោកប៉ាឡោចង់ឃើញវិភៈដែរតើឃើញមុខជូទៀតអញ្ចឹងទេញាតញោមណាតើពេលស្លាប់ទៅទៅកើតហ៊ីងនាងឯនេះឮគេប្រាប់ថាអញ្ចឹងបានទៅដល់វត្តទៅដល់វត្តសួរព្រះអង្គប្តីខ្ញុំស្លាប់ទៅទៅកើតទីណាព្រះអង្គព្រះសម្មាសម្ពុទ្ធបានលើកជ្រាបថានិស្ស័យនេះប្រោះបានតែចំពោះសាវករបស់តថាគតទេអញ្ចឹងឲ្យព្រះមហាមោគ្គលានទៅព្រះមហាមោគ្គលានទៅថាឥឡូវចង់ដឹងថាប្តីនាងស្លាប់ទៅដល់កើតទីណាមកតាមអាត្មាព្រះមហាមោគ្គលាននាំទៅកន្លែងស្រះទឹកហ្នឹងកាលណាតដាល់ឲ្យនាងដាក់ជើងនៅលិចទឹកបន្តិចញាតញោមហើយហៅព្រះមហាមោគ្គលានលោកហៅថាសត្វទាំងឡាយណាដែលត្រូវជាស្វាមីរបស់នាងចូលអណ្ដែតមកទៀតនឹងបាតជើងរបស់នាងមកសត្វហ៊ីងមកញាតញោមហ៊ីងមកអណ្ដែតមកទៅប៉ុន្តែយើងធម្មតាហៅមកទេព្រោះលោកព្រះមហាមោគ្គលានកំពូលខាងរិទ្ធណាញាតញោមហៅទៅហៅសត្វហ៊ីងនឹងមកមកប្រាប់ថាណែនាងសត្វនឹងឯងដែលជាប្តីរបស់នាងដែលស្លាប់ទៅទៅកើតជាសត្វហ៊ីងដោយសេចក្តីស្រឡាញ់អំពីនាងនោះពេកមិនអស់អាឡ័យនឹងហើយបានទៅកើតត្រង់ហ្នឹងអញ្ចឹងញាតញោមយើងពេលខ្លះណាញាតញោមអាជីវ័នចិត្តរបស់យើងនោះវាអត់ទាន់អស់អាឡ័យអញ្ចឹងហើយបានទៀបស្លាប់នឹងគេច្រើនស្រែកដាក់ពុទ្ធោហ្នឹងដែលឃើញអត់តែដែលឃើញទេអ្ហ៎ដែលហ៎ហ្នឹងហើយអញ្ចឹងបានពេលស្លាប់នឹងទៅអាចារ្យទៅចំតិតក្បែរនឹងពុទ្ធោអើម៉ែឪខ្លះប្រពន្ធកូនខ្លះទៅអរហង្សទៅបាត់ណាដើម្បីអីឲ្យចិត្តអ្នកស្លាប់នឹងនៅឃើញប្រពុតផងបានចុតិចិត្តនឹងវាមិនកង្វល់ហើយយើងពេលខ្លះទៀបស្លាប់នឹងម៉ែឪទៀបស្លាប់នឹងជាប្រឹងយំណាអាគាត់ពងស្លោឈាមអាគាត់ពងចិត្តដាច់ខ្យល់ជាប្រឹងយំយំនោះទៅឲ្យអាជីវិតរបស់គាត់នោះឯងវាមិនបាននៅក្នុងការគិតនៅធនណាញាតញោមកតិនឹងសំខាន់ណាញាតញោមពេលទៀបស្លាប់ហ្នឹងសំខាន់ណាបើញោមទៅយំបោកភីងភីងទៅអាចិត្តនឹងវាវិលវល់ទៅទៅកើតទៅកាន់ផលអំពីកូនណាញាតញោមដែលដឹងរឿងមានអឧបាសិកាឧបាសក2នាក់មានកូន14នាក់ឯងកូនស្រី7កូនប្រុស7ធ្វើតបន់ណាញាតញោមធ្វើតបន់ធ្វើកសាលទៅអាទៀបស្លាប់ហ្នឹងនឹកឃើញកូនអញ្ចឹងដឹងនៅនឹងណាកូនខ្ញុំកំសាតកូនខ្ញុំណាយ14នាក់បានអ្នកណាចិញ្ចឹមទៅកូនខ្ញុំស្លាប់ទៅទៅកើតប្រែត17ថ្ងៃញាតញោមអញ្ចឹងសំខាន់ណាស់ពេលទៀបស្លាប់ឲ្យចិត្តគាត់នឹងណោះសំខាន់និមន្តលោកឲ្យសូត្រឲ្យសំខាន់អញ្ជើញអាចារ្យអញ្ជើញនិយាយតាគេហៅតាសូត្រធម៌ធម្មសង្វេគគេហៅតាសូត្រកាវតាណោះញាតញោមដែលដឹងអត់ដែលលើគេថាអញ្ចឹងហីចុះដែលធ្វើហីចុះ
ហ្នឹងហើយបើដែលហើយស្រួលហើយហេតុអីបានគេសោតឲ្យអ្នកចិត្តស្លាប់អារម្មណ៍មុនមិនមែនសោតឲ្យជាទេទាំងញោមក្តីទាំងអាត្មាក្តីមិនដឹងធម៌ណាសោតដល់មនុស្សជាអាត្មាមិនដឹងទេចាំអត់ញោមហើយញោមឆ្ងល់ទៀតហើយចាំម៉េចទៅស្រោចទឹកស្រោចអីធ្វើម៉េចចុះអានឹងជារឿងរបស់ញោមព្រះអង្គមានបានសរសើរណាណាលោកចាណោះព្រះអង្គមានបានសរសើរថាអ្នកដែលឈឺហើយទៅស្រោចទឹកទៅបានគ្រូគ្រូកាយគ្រូចង្រៃវិនិច្ឆ័យសន្តិអាសេសត្វតោរត់តាមតោរត់តាមខ្លះអស់ព្រះអង្គមានថាអញ្ចឹងឯណាណាញោមណាណាយាយណាព្រះអង្គមានថាអញ្ចឹងឯណាញោមមកតែរឿងដែលញោមជឿជារឿងរបស់ញោមឯងមកគោលភ្នាក់ប៉ាល់របស់ញោមឯងព្រះអង្គអត់មានបានថាអញ្ចឹងទេតើឲ្យរឿងយើងអ្នកឆ្នៃខ្លួនយើងទេដែលឆ្នៃខុសនោះរឿងដែលយើងភ័យពេកហើយបានមនុស្សទាំងឡាយអាឡ័យតែភ័យអញ្ចឹងរត់ទៅឲ្យគេស្រេចទឹកភ័យអញ្ចឹងរត់ទៅឲ្យគេបំដោះគ្រោះឲ្យយូរយូរខ្ជិលឡើងជឿហើយញោមខ្ជិលឡើងធ្វើបន់ធ្វើខ្មោចដងអីចាំដល់ពេលពេលមានគ្រោះខ្លាំងចាំទៅតមុនលោកឲ្យស្រួយឲ្យដាច់ភឹងទៅបងជឿអញ្ចឹងអត់ញោមមកមែនមែនមែនអត់មែនតិចមែនចាត្រូវពេកហីអើបន្តិចចឹងមិនត្រូវចិត្តគេដែរហ្នឹងណាញោមគេងស៊ីលេខបានអស់ថ្ងៃប៉ុន្តែអាត្មាកំខឹងលោកប៉ាឡោញាតញោមខឹងខឹងព្រះព្រះអង្គអ្នកទេអញ្ចឹងណាតាងអ្នកថាអញ្ចឹងអាត្មាថាតាមព្រះអង្គតើប៉ិនកំហោអង្គធម្មកថាលោកថាចំពេកតែអាត្មាហ្នឹងវាបើមិនចំពិបាកស្ដាប់ញាតញោមណាញោមណាហ្នឹងហើយអញ្ចឹងទេក្នុងគណៈពេលនោះញាតញោមដល់រឿងវិញណាគិតតែពីរឿងចប់អស់មួយម៉ោងបាត់ឡើយហ្នឹងដល់ពេលព្រះមហាមុខលៀនណានាងនឹងសួរព្រះអង្គតើធ្វើយ៉ាងម៉េចបានឲ្យប្តីខ្ញុំរួចចាកអត្តភាពហ្នឹងព្រះមហាមុខលៀនថាមានតែនាងធ្វើទៀនជាមួយសាវកឬក៏ព្រះសង្ឃសាវកជាស្រែកបន់ដល់ប្រសើរទេទើបបានសម្រេចដល់អ្នកស្លាប់ហ្នឹងធ្វើអស់ចាប់ពីថ្ងៃស្លាប់ដល់ថ្ងៃទី7ញាតញោមបានឈប់ធ្វើទៅដោយសារអីព្រះសម្មាសម្ពុទ្ធថាវិញ្ញាណខន្ធដែលចុតិទៅកើតសត្វហ៊ីងនេះគឺរួចចាកអំពីអត្តភាពនឹងហើយឥឡូវនេះបានទៅកើតទេវលោកដោយបន់បននាងបានធ្វើឃើញញាតញោមអញ្ចឹងហើយបានយើងកាន់7ថ្ងៃមកហ្នឹងណាប៉ិនសម័យដើមស្លាប់ហើយរហូតដល់ថ្ងៃទី7បានធ្វើធ្វើរាល់ថ្ងៃចាប់ពីថ្ងៃស្លាប់ទៅដល់ថ្ងៃទី7ធ្វើរាល់ថ្ងៃមួយព្រឹក2អង្គមួយព្រឹក3អង្គមួយព្រឹក4អង្គធ្វើតាមរឿងហ្នឹងចុះហេតុអីចាំបាច់ធ្វើសួរថាដល់ទៅពេលយើងអត់បានធ្វើ7ថ្ងៃហ្នឹងធ្វើខុសថ្ងៃហ្នឹងបានអត់ព្រះអង្គមានបានបញ្ញាទុកឯណាយើងឯតាអ្នកដឹងថាសត្វទាំងឡាយស្លាប់ទៅថ្ងៃទី7ហើយបានធ្វើហ្នឹងមិនមែនអញ្ចឹងឯងអពតីនេះមួយទៀតចាស់ចាស់និយាយតគ្នាថា7ថ្ងៃខ្មោចដឹងខ្លួន9ថ្ងៃខ្មោចរកំណើត9ខែ10ថ្ងៃក្រោយខ្មោចកើតញាតិញោមដែរឮគេនិយាយហ៎អត់ដែរទេអើសក់ញោមដែរឮចឹងសក់អាត្មាគេនិយាយចឹងបានគេធ្វើ7ថ្ងៃហ្នឹងព្រោះខ្មោចដឹងខ្លួនដើរយំតាមផ្ទះហើយខ្មោចហ្នឹងអញ្ចឹងទេយើងធ្វើបន់ទៅຕົកឲ្យហើយទៅក្រែងលោកគាត់ដើរយំតាមផ្ទះបានបន់បានកសលឯណាបានធ្វើឲ្យហើយគាត់មិនដើរយំទេខ្លាគេមិននិយាយ7ថ្ងៃគេនិយាយ3ថ្ងៃហើយដល់3ថ្ងៃខ្មោចនឹងដឹងខ្លួនស្លាប់មើលម្រាមដៃទៅក្ងត់អស់បាត់ម្រាមណាម្រាមណាដែលលីគេនិយាយហ៎យ៉ាងហើយបាត់ម្រាមនេះម្រាមនោះហើយយើងមើលជើងទៅឃើញតែត្រឹមខ្មោចជើងទេមិនឃើញជើងទេអានឹងជារឿងរបស់គេនិយាយដែលរឿងដែលយើងជួបមែនទែនវាមិនទាន់ជួបជួបតែក្នុងទូរទស្សន៍ចឹងអត់ញោម
ាត្មាជួខ្មោចនៅក្នុងទូរទស្សន៍អាតកលៃរឿងខ្មោចឃើញឯរឿងខ្មោចមែនទេហ្នឹងវាអត់ឃើញអញ្ចឹងឯសភាវៈពិតព្រះអង្គបានសម្ដែងអញ្ចឹងតែខ្មោចដឹងខ្លួនបើដឹងខ្លួនចាំបាច់យកដល់ដុតទៅឲ្យដាក់នៅលើផ្ទះហ៎ចោលមើលឯមើលដល់7ថ្ងៃដឹងខ្លួនវិញមើលកូនវិញតាមពិតទៅវាមិនមែនអញ្ចឹងណាញាតិញោមអញ្ចឹងសរុបសេចក្តីមកយើងធ្វើតគេទេតគ្នាទេរឿងធ្វើថ្ងៃណាក៏តក្កណានុប្រទានដែរណាញោមណាតក្កណានុប្រទានធ្វើដល់អ្នកស្លាប់មិនអញ្ចឹងញោមអញ្ចឹងថ្ងៃណាក៏ញោមតក្កណានុប្រទានក៏ដល់គាត់ដែរឲ្យតែធ្វើខ្លាចតែមិនធ្វើណាញាតិញោមឥឡូវយើងគិតថាដល់បន7ថ្ងៃបន100ថ្ងៃញោមមកយើងគិតតែខ្លួនឯងហ្នឹងមួយថ្ងៃហូបប្រហែលពេល3ពេលហ៎ញោមណាមកជួមែន3ពេលហ៎3ពេលអាត្មាតែ2ពេលឯងអត់ជួឯញឹមហូបចឹងហ៎ឯញោម3ពេលមកជួទៀតហ្នឹងហើយចឹងមួយថ្ងៃញោមហូប3ពេលចុះបើតម្រន់នឹងសត្វដែលស្លាប់ទៅហើយ100ថ្ងៃបានធ្វើបន់ឲ្យគាត់ហ្នឹងគាត់ហេវអត់មិនទៅណាញាតិញោមណាចាំដល់100ថ្ងៃចាំធ្វើកូនខ្លះចាំភ្ជុំបានទៅបាងស្គលឲ្យចាំចូលឆ្នាំបានទៅបាងស្គលឲ្យអញ្ចឹងម៉ែហូបបាយទៅចូលឆ្នាំវិញភ្ជុំវិញអញ្ចឹងអញ្ចឹងអត់ញោមស្ដាប់បានទេប៉ុណ្ណឹងយើងមើលមើលញាតិញោមសំបីតែម៉ែយើងឲ្យយើងណាបើឲ្យមិនសូវអីទេលើកទុកសិនចាស់ឲ្យសំបីតែម៉ែណាយើងគ្រាន់តែទៅចិនតិចម៉ែល្អមកព្រឹកថ្ងៃត្រង់បើសិនជាយើងទៅចិត្តដើរជួបផ្ទះដើរលេងបៀដើរផឹកស្រាដើរជក់ម៉ាដើរលេងល្បែងទៅគឺម៉ែនេះល្អអស់មកព្រឹកថ្ងៃត្រង់អាហ្នឹងប៉ុណ្ណឹងណាហើយបើមិនបានដាំបាយឲ្យគាត់ទៀតគាត់ធ្លាប់ទៅហូបដល់សាយយើងយកបាយមកទៀតមិនឃើញយើងយកមកទៀតល្អអើយល្អហេតុតែឯងចាស់គេមិននឹកឃើញឯងទេឯងដាំបាយកើតមិនឃើញអាកូនណាយកបាយមកឲ្យសោះតែល្អយ៉ាងអត់អត់ទោះចឹងក៏មិនហ៊ានថាដែរណែញាតិញោមណាយ៉ាងហែតាំងតែយើងគិតនៅរស់យើងដឹងម៉ែយើងល្អហើយចុះបើម៉ែយើងទៅកើតប្រែតឧទាហរណ៍ឧទាហរណ៍ថាញោមត្រូវជាម្ដាយត្រូវជាឪពុកទៅកើតសត្វប្រែតហើយញោមកូនចៅឯណាចូលឆ្នាំបានទៅបានស្គាល់ហើយខ្ញុំបានមកទៅធ្វើឲ្យស្លាប់សិនទៅដល់100ថ្ងៃបានធ្វើឲ្យដល់មួយឆ្នាំបានធ្វើឲ្យហើយចឹងគាត់ប្រែតនោះបានអីហូបអញ្ចឹងកត់យល់នៅប៉ុណ្ណឹងបាយមួយថ្ងៃ3ពេលឯខ្មោចចូលឆ្នាំមកដល់បាងស្គលឲ្យម្ដងបានតក្កណានុប្រទានម្ដងបានទិញបន់ឲ្យម្ដងជុំបិណ្ឌបានទៅម្ដងកឋិនជុំចង់ទៅបើចឹងហ៎បានច្រើនបានជុំបិណ្ឌឲ្យចូលឆ្នាំតែចឹងយើងកត់មើលខ្លួនឯងមួយថ្ងៃ3ពេលហើយខ្មោចមួយឆ្នាំមក2ដងមិនមែនស្ដីឲ្យទេនិយាយផាំងផាំងចឹងទម្លាប់លោកហ្នឹងទេតែចឹងអើតិចថាស្ដីឲ្យទៅហ្នឹងហើយអញ្ចឹងអាត្មាបជាប្រាប់ញាតិញោមអញ្ចឹងឥឡូវនិយាយពីស្រុកខ្មែរវិញណាញាតិញោមហេតុអីបានធ្វើ7ថ្ងៃទៀតសម័យដើមឡើយមានបុរស2នាក់ជាមិត្តភក្តិនឹងគ្នាកាលសម័យនោះក្នុងព្រះរាជាណាចក្រកម្ពុជាមានព្រះពុទ្ធសាសនាអត់ទាន់ប្រដស្ថានទេគឺនៅកាន់ព្រហ្មញ្ញសាសនាចាំតែឡើយញាតិញោមអ្នកទាំងពីរហ្នឹងមានសម្លាញ់ម្នាក់មានធាត់ណាដល់ក្បាលពោះសម្លាញ់ម្នាក់ស្គមប៉ុន្តែប្រកបការរកស៊ីរបស់គាត់គឺទៅរកត្រីរកកែបរកអីនៅវាលបឹងទៅរកត្រីរកកែបនៅនឹងវាលបឹងទៅ
នេះដល់យូរយូរទៅអាសម្លាញ់មួយធាត់ដល់ក្បាលពោះហើយខ្ញុំមានប្រពន្ធទៅតែមានប្រពន្ធតែមួយស្គាល់មិនទាន់មានប្រពន្ធទេប៉ុន្តែការប្រពន្ធហើយហ្នឹងនៅតែទៅរកស៊ីជាមួយគ្នាទៀតថ្ងៃមួយទៅរកស៊ីគាត់ទៅរកទៅស្រាប់តែកើតអាជំងឺខ្យល់កអញ្ញត្តិខ្ញុំធាត់នោះវាហល់ផងអីផងស្លាប់នៅកណ្ដាលវាលបាំងទៅអញ្ចឹងទេដល់តែពេលសម្លាញ់ដែលធាត់នោះខ្យល់កស្លាប់ទៅហើយសម្លាញ់ស្គាល់ម៉ែអេខ្មោចឯងធំណាអូមិនដល់ផ្ទះទេអញ្ចឹងកាយផុកកប់នៅកណ្ដាលវាលបាំងហ្នឹងទៅដោះបានតែអាវមួយទេទុកឲ្យប្រពន្ធចាសសម័យហ្នឹងយើងមានរូបថតរូបអីណាញាតិញោមណាអញ្ចឹងបានអាវមួយទុកឲ្យប្រពន្ធកាន់ជាអនុសាវសាវម៉ៅសាវរីអីទៅណាញាតិញោមណាបានអាវមួយទៅញាតិញោមកប់ពួកម៉ាក់ចោលនៅវាលបឹងវាឆ្ងាយពេកអូសវាមកមរួចមកដល់ផ្ទះប្រាប់ភរិយាពួកម៉ាក់ហ្នឹងថាម្នាងអើយម្នាងប្តីរបស់ម្នាងឯងទៅរស់ស៊ីជាមួយខ្ញុំវាកើតជំងឺខ្យល់កកាំងស្លាប់មកបិចទៅហើយវានឹងមានធំណាស់ខ្ញុំអោសមកមរួយកាប់ខ្មោចចោលនៅវាលបឹងណាឥឡូវបានអាមួយទេណាម្នាងប្រពន្ធឯនេះទៅម្ការឲ្យថ្មីថ្មោងប្តីស្លាប់ទៅណ៎ណាមិនយំណាយំណាប្រពន្ធយំប្តីស្លាប់ហើយមិនយំអត់ម៉េចតែបើសិនជាប្តីបើប្រពន្ធស្លាប់មិនសូវយំទេជឿបានអីយំអាយកប្រពន្ធទៀតតែបើសិនជាប្រពន្ធមានប្តីស្លាប់អត់ទាន់យកទេនៅយំសិនហឺបងអើយបងទៅចោលអូនហើយណាបងអូននៅម្នាក់ឯងបងហេតុអីក៏មិនយកអូនទៅផងអានឹងគេរៃរាប់ចឹងហើយណាញោមណាយំយ៉ារៃរាប់ចឹងអត់គេរៃរាប់ចឹងហើយទៅតែការហើយថ្មីណាបងអាបងអង្គួរຕົកឲ្យអូននៅកំព្រាតែឯងកណ្ដោយកណ្ដែងដូចចောက်កណ្ដាលមហាសាគរយំអោប្រអោនឹងយំទឹកភ្នែកនឹងជោកអែលប្តីហ្នឹងតែពេលអ្នកជិតខាងណែគេវិភាសាគ្នាថាបើមិនទៅប្រាប់នាងប្រពន្ធហ្នឹងទេពិតមួយថ្ងៃអង្គុយទៅយំណែគ្មានបានដល់អ្នកស្លាប់ទេគេធ្វើព្រហ្មញ្ញសាសនាណាសពនៅព្រហ្មញ្ញសាសនាជំនាន់នោះតែពេលហើយចាស់ដំណើរប្រាប់ទៅអូនណាឈប់យំទៅណាអូនរៀបដង្វាយសែនថ្វាយចំពោះប្តីនាងទៅបានហើយគ្មានបានដល់អ្នកស្លាប់ទេយំយ៉ាងណាក៏ដោយអញ្ចឹងនាងរៀបចំញាតិញោមសម័យហ្នឹងអត់មាននិមន្តលោកទេព្រោះអត់មានប្រសង់អត់មានសាសនាប្រពុតមានព្រហ្មញ្ញសាសនាហើយញាតិញោមចាំស្ដាប់មើលតើទំលៀមទម្លាប់ព្រហ្មញ្ញសាសនាគេធ្វើយ៉ាងម៉េចណាការណែរៀបចំទៀនធូបរៀបចំបាយរៀបចំស្រូវរៀបចំដង្វាយគឺគេធ្វើថ្វាយហើយគេដើរអញ្ជើញបណ្ដាក្នុងភូមិហ្នឹងមានចាស់អ្នកណាដែលអាយុច្រើនជាងគេឧទាហរណ៍ខ្ទង់កៅមាន10នាក់អញ្ជើញ10នាក់ក៏បានអញ្ជើញ5នាក់ក៏បានអញ្ជើញ6នាក់ក៏បានឲ្យតែចាស់ជាងគេយកមកដាក់អង្គុយបរៀបគ្នាដោយលោកសង្ឃដែរហើយម្ចាស់ផ្ទះហ្នឹងឯងម្ចាស់ទៀនហ្នឹងឯងជូនបាយទឹកដល់ចាស់ទុំហ្នឹងហ្នឹងឯងជូនបាយជូនទឹកទៅជូននំណែជែងតូចទៅជូនអង្ករជូនអីទៅចាប់បន់ហ្នឹងចាស់ហ្នឹងវិញអង្ករមកផ្ទះវិញមកអាហ្នឹងគេធ្វើក្នុងលក្ខណៈព្រហ្មញ្ញសាសនាអញ្ចឹងណាញាតិញោមសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនីហើយក៏មកផ្ទះវិញមកនិយាយអំពីខ្មោចប្តីសម័យនោះបើកាលណាអ្នកស្លាប់គេចង់ធ្វើអញ្ចឹងបើគេធ្វើតម្រូវចិត្តបើថាប្តីចូលចិត្តអីឬប្រពន្ធចូលចិត្តអីគេធ្វើហ្នឹងប៉ុន្តែប្តី
មានាងម្នាក់ហ្នឹងញាតញោមគាត់ចូលចិត្តតែស្រែហើយនឹងគ្រឿងខ្លែមឯងណែចូលចិត្តខុសគេដែរញាតញោមមើលប្រពន្ធហ្នឹងដឹងតែប្តីខ្ញុំឲ្យចូលចិត្តតែផឹកស្រែហើយនឹងគ្រឿងខ្លែមឯងអញ្ចឹងក្រៅពីហ្នឹងមិនអាចទៅសែនបានទេរៀបចំអាស្រ័យគ្រឿងខ្លែមឲ្យទៅញាតញោមមើលហើយគេដាក់តាំងនៅមុខដូចជាយើងតាំងអញ្ចឹងដាក់តាំងដោយរូបថតអញ្ចឹងដាក់អាវពីមុខទៅគេដាក់ស្រាដាក់គ្រឿងខ្លែមដាក់អីអីនឹងបាយទឹកអីនឹងសត្វគ្រប់ហើយនិយាយអំពីខ្មោចក្នុងយប់នោះខ្មោចក្នុងយប់នោះទៅបញ្យលសត្វប្រាប់ពពួកម៉ាក់ស្គមញាតញោមម៉ែពួកម៉ាក់អើយស្អែកទៅផឹកមួយគ្នាវៃតែពួកម៉ាក់ហ្នឹងគេថាហេហែងប្របលអញមិនហែងខ្មោចអញមនុស្សណាមិនអាចផឹកមួយគ្នាបានទេគេក្នុងហ្នឹងគេបញ្យលសត្វគេថាអញ្ចឹងទេបើអ្នកឯងចង់ផឹកជាមួយយើងបានពេលដែលទៅដល់ផ្ទះយើងត្រូវតែលួចអាវយើងពាក់លួចអាវមកពាក់មកអ្នកដតីមើលមិនឃើញទេអញ្ចឹងណែឯងពេលហ្នឹងអាចផឹកមួយគ្នាបានណាតែពួកម៉ាក់គេដឹងខ្លួនគេលឺតែយសប់អញ្ចឹងដឹងខ្លួនប្រយ័ត្នរូតរះទៅផ្ទះពួកម៉ាក់ហ្នឹងញាតញោមទៅដល់ទៅលួចអាវតាំងពីមុខហ្នឹងមែនលួចអាវតាំងពីមុខហ្នឹងទៅមនុស្សទាំងឡាយនាំគ្នាដល់ពេលសែនតែនោះលួចអាវបានពាក់ហើយហើយពេលលើកដៃឃើញតែអាវញាតញោមអត់ឃើញដៃអញ្ចឹងមែនពេលបាត់លេឃើញតែបាត់លេអត់ឃើញមនុស្សមែនដល់តែពេលផឹកហើយនឹងខ្លែមខ្មោចគ្រាន់តែហិតហិតអញ្ចឹងអត់តែនោះមនុស្សមែនតែនមានហិតណាស់ផឹកខ្ទេចតែម្ងមកខ្លែមខ្លែមទាំងអស់តែម្ងតោះឲ្យមនុស្សទាំងឡាយឃើញផ្ទាល់ភ្នែកញាតញោមឃើញដឹងថាពិតជាខ្មោចប្តីនាងនឹងឡើងមកមែនហើយព្រោះធ្វើថ្ងៃទី7ហ្នឹងហើយថ្ងៃ7ហ្នឹងធ្វើហើយអញ្ចឹងពិតជាខ្មោចនាងនឹងមកមែនណាអញ្ចឹងយើងនាំគ្នាថ្ងៃណាមនុស្សស្លាប់ក្រោយក្រោយឲ្យដល់ថ្ងៃទី7ធ្វើអញ្ចឹងខ្មោចនឹងដឹងខ្លួនអញ្ចឹងឯងញោមឯងច្បាស់ហេប៉ុណ្ណឹងលែងឆ្ងល់នៅហ្នឹងហើយអញ្ចឹងកុំសួរសាកគេទៀតអីណាញាតញោមព្រះអត់កំណត់ថ្ងៃណាទេឲ្យតែថ្ងៃនោះធ្វើតេខណានុប្រទានថ្ងៃនោះគឺបានសម្រេចដល់អ្នកស្លាប់ហើយបើសិនជាក្រៅអំពីតេខណានុប្រទានអ្នកស្លាប់មិនអាចទទួលបានទេណាញាតញោមយល់ទេឲ្យតែតេខណានុប្រទានគឺដល់អ្នកស្លាប់ហើយព្រះអង្គអត់មានហាមទេណាធ្វើបុណ្យណា7ថ្ងៃបានដល់អ្នកស្លាប់100ថ្ងៃបានបើបានដល់6ថ្ងៃធ្វើចង្រៃរុកព្រះអង្គអត់មានប្រាប់ចឹងទេឬក៏ដល់8ថ្ងៃបានធ្វើអត់បានដល់អ្នកស្លាប់ក៏អត់ប្រាប់ចឹងដែរឬក៏បន់99ថ្ងៃអត់បានដល់អ្នកស្លាប់ក៏អត់ប្រាប់ចឹងដែរឲ្យតែធ្វើតេខណានុប្រទានឥឡូវយើងស្ដាប់មើលពេលស្លាប់មិនលោកអាចារ្យទៅហោះកូនចៅថាមកធ្វើតេខណានុប្រទានទៅឲ្យលោកឪពុកឲ្យអ្នកម្ដាយអីចឹងទៅដល់ថ្ងៃ7ថ្ងៃនឹងទៀតតេខណានុប្រទានទៀតចាំមើលដល់ថ្ងៃ100ថ្ងៃអាចារ្យថាតេខណានុប្រទានទៀតជឿតែចឹងឯងញាតញោមជឿតែចឹងឯងលោកចាដល់ថ្ងៃចាំមើលដល់ខួប1ឆ្នាំបងថាតេខណានុប្រទានទៀតឡើយមកពីអីបានថាអញ្ចឹងមកពីតេខណានុប្រទានធ្វើឲ្យអ្នកស្លាប់មិនដែលលោកយាយនៅរស់ឧទាហរណ៍លោកយាយនៅរស់ប៉ុន្តែកូនចៅតែធ្វើតេខណានុប្រទានទៅទឹះឲ្យហើយបានណាញាតញោមតេខណានុប្រទានទៅឲ្យអ្នករស់ស្រោចទឹកយ៉ាងកាញ់ឲ្យម៉េចទៅណាញាតញោមយ៉ាងកាញ់ទេវីសុទេវីទៅឲ្យដល់ណាហ្នឹងទៅឲ្យម៉ែកណាម៉ែនៅណានោះនៅមុខក្រែទេសនាហ្នឹងហើយបើទៅបានអញ្ចឹងអាត្មាបាយឆានបាយធ្វើអីពឹងនិយាយតាមប្រទេសទៅឲ្យឆ្អែតរាល់ថ្ងៃហ្មងតែបិណ្ឌបើអត់ផឹងឆានហេវក្នុងងាប់ដូចគ្នាហ្នឹងណាញោមណាតើមិនបានបន់លោកសង្ឃអីអត់ហេវបាយចាំមកអត់តើ
បើព្រលឹមឡើងបានមកទុនដៃទុនជើងពីអង្គអត់ទៀតហ្នឹងហើយហើយពឹងពឹងអីពឹងអាទឹកហ្នឹងមកកំប៉ុងតែម្ដងនោមអស់ទៀតណានិយាយចំយ៉ាងហ្មងទៅតើមានបានស្អីទៀតយោហើយអត់ប្រឹងឆាន់អត់ដូចគ្នាមានអ្នកណាទិសបនដៃបានទេបានឆ្អែតទេណាញាតិញោមតែបើចែកបនបានចែកបនបានណាញាតិញោមចែកបនចំពោះញាតិមិត្តដែលមកថ្ងៃហ្នឹងម្ចាស់បនចែកបនអត់ចែកអត់ចែកហើយណាញោមណាមកស្ដាប់ធម៌ហ្នឹងបានបនពីម្ចាស់បនទេហើយបើកុំម្ចាស់បនទេទៅមុនអាត្មាស្មើបានស្ដាប់ធម៌ហ្នឹងហើយណាញោមណាតើបើស្ដាប់ធម៌មែនក្រៃលោកព្រះអង្គធម្មកថាព្រះអង្គនៅជាតិជាតិនេះលោកទេសទេសផ្សេងទៅប៉ុន្តែបើសិនជាបានធម្មកថានេះមកមានធម៌ដែរគ្រាន់តែថាធម៌រៀងផ្លែកបន្តិចទៅអង្គនោះធម៌បន្តិចមកខ្ញុំធ្លាប់ស្ដាប់អញ្ចេះធម៌អញ្ចេះទៅឥឡូវមកផ្សំជាមួយអង្គនេះវាចេញអញ្ចេះមកអាហ្នឹងឯងកាន់តែផ្អែមមុនណាសម្លោះគ្រឿងកាន់តែច្រើនកាន់តែឆ្ងាញ់ណាញាតិញោមណាអញ្ចឹងអត់មែនបានទេតែយើងឲ្យស្អប់ខ្ពើមលោកអត់ចេះទេណាញាតិញោមឲ្យតែលោកទេព្រោះទាំងអស់ញាតិញោមជឿអាត្មានេះឲ្យតែអង្គណាទេឡើងលើក្រែចាប់ផ្ដើមទេសនាចាប់តារោចុះទៅវិញយីរិគុណព្រោះណារិគុណញោមសរសើរអញ្ចឹងទៅជឿអាត្មានេះពេលចាប់តារោបាន15នាទី10នាទីឯងរិគុណអើយព្រោះមែនតែនធនណាញាតិញោមមែនស្រួលឯណាកាន់មីក្រូនិយាយធរយើងមើលកូនចៅយើងបើច្រៀងតារាអូខេបែបញយទេតែបើឲ្យឡើងនិយាយចាស់ចាស់អង្គុយស្ដាប់ផងចាំមិននិយាយធေါ်ចេញតែនេះលោកនេនអង្គខ្លះទុយទុយឡើងទេស្ដាប់ព្រោះហោមិនបាច់ទេញាតិញោមអញ្ចឹងអនុមោទនាបនបោះកូនចៅញាតិញោមតូចតូចបានទៅបួសហើយចេះទេសនាញាតិញោមស្ដាប់សម័យឥឡូវប៉ុស្តិ៍វិទ្យុក៏ធေါ်ច្រើនញាតិញោមសប្បាយស្ដាប់ធေါ်រត់ចូលដល់ក្នុងមុខញោមស្ដាប់ទៀតហើយបើញោមខ្ជិលទៀតមិនដឹងមិនទេរឿងហ្នឹងណាញោមណាតើញាតិញោមដែរដឹងនិយាមហ្នឹងញាតិញោមពាក្យថានិយាមនិយាមហ្នឹងគឺអត់មានអ្នកណាកំណត់ទុកអត់មានអ្នកណាដៅទុកអត់មានអ្នកណាក្រឹតទុកទេគឺវាមានតាមធម្មជាតិចាំមើលអាត្មាបញ្ជាក់ពីនិយាមញាតិញោមស្ដាប់បន្តិចសម្បាញ់មិញបញ្ជាក់7ថ្ងៃហើយណាញាតិញោម7ថ្ងៃ100ថ្ងៃអីអស់ការសង្ស័យហើយញោមណាដឹងហើយឥឡូវនិយាយពីនិយាមបន្តិចដែលយើងបដិសេធមិនបាននិយាមហ្នឹងគឺមាន5យ៉ាងញាតិញោមទី1អូតូនិយាមទំនៀមរបស់រដូវទី2ពិជ្ជនិយាមពិជ្ជនិយាមហ្នឹងបានតែទំនៀមរបស់ពូជទី3ចត្តនិយាមទំនៀមរបស់ចិត្តទី4កម្មនិយាមទំនៀមរបស់កម្មទី5ធម្មនិយាមទំនៀមរបស់ធម៌អញ្ចឹងបានន័យថា5យ៉ាងនេះអត់មានអ្នកដៅຕົកទេឥឡូវចាំស្ដាប់តើយ៉ាងម៉េចខ្លះញាតិញោមណាតែម៉េចទៅអត់មានអ្នកដៅຕົកអូតូនិយាមទំនៀមរបស់រដូវដូចជាក្តៅមានអ្នកគេកំណត់ຕົកឲ្យក្តៅពន្លឺថ្ងៃបើកមកមានយើងណាទៅពជាកើតទេហ្នឹងហើយដូចជាព្យុះប្រហែលថ្ងៃនេះនៅជប៉ុនមានដឹងព័ត៌មានហ្នឹងហ៎អឺបាក់ផ្ទះបាក់ឡានបាក់អីកំដែតទឹកអស់ញាតិញោមបើអញ្ចឹងអ្នកណាអ្នកកំណត់ថាឲ្យវាមានកើតឡើងមកវាអត់មានទេតាមរដូវក្តៅរដូវត្រជាក់អត់មានអ្នកកំណត់ឲ្យទេញាតិញោមដូចញោមផ្ដាសាយថាមកវាត្រូវទឹកភ្លៀងមកវាត្រូវអីទៀតមកវាត្រូវទឹកភ្លៀងផងដើមបានខ្ទប់ចំោះផងវាឆ្លងពីគេវាអីផងអ្នកណាអ្នកកំណត់ឲ្យញាតិញោមហើយក៏មាន
លោកណាមកកំណត់ឲ្យញោមដែលញោមប្រដាសាយទៅប្រដាសឆែតមកអញ្ចឹងហ៎បើកំណត់បានចេះអាត្មាកំណត់ឲ្យយាយៗក្រដាស់ពេញរោងបន់លុនហ្នឹងណាញោមតើកំណត់វាអត់បានទេញាតិញោមហ្នឹងគេហៅថាអូតូនិយមទំនៀមរបស់រដូវក្តៅក្តៅញាតិញោមអូយក្តៅក្តៅមែនទេហើយអត់គប់ចិត្តមនុស្សទៀតណាញាតិញោមមនុស្សយើងគប់ចិត្តមិនត្រូវឯងគេថាមនុស្សយើងគេថាមនុស្សក្បាលខ្មៅគប់ចិត្តមិនត្រូវឯងលើក្បាលក្បាលតិចអន់ចិត្តទៅគេថាចង់គេថាពាក្យហ្នឹងអញ្ចឹងបាទអាត្មានិយាយតាមគេហ្នឹងណាថាមនុស្សក្បាលខ្មៅយើងគប់ចិត្តមិនត្រូវឯងវាអត់ត្រូវមែនណាញោមក្តៅយើងឯនេះថាក្តៅអូយក្តៅឯអ្នកហាស្រោទៅអើយបានបើថ្ងៃមកអើយអចឹងអត់ញោមអ្នកហាលខោអាវអ្នកហាលអីអើយថ្ងៃអើយថ្ងៃល្អនោះល្អថ្ងៃនេះបើកមកចំឯងពេលហាលឡើងទៅមកឯយើងអ្នកដើរហាលក្តៅនោះអើយក្តៅណាស់ក្តៅណាស់ឯជំងឺយកមេឃនេះក្តៅក្តៅម៉េះមានជេរដល់មេឃទៀតណាចឹងអត់ដល់ថ្ងៃឧទាហរណ៍មួយទៀតពេលត្រជាក់អលឹម3ថ្ងៃជាប់គ្នាបើទីហោអលឹម3ថ្ងៃជាប់គ្នាញោមឯណាចុះរលឹមរលឹមជំងឺយកមេឃជំងឺយកនេះអលឹមនោះអលឹមភ្លៀងនោះភ្លៀងឯងដើរនោះល្អិលផងបបិចបបាច់ផងរាល់ថ្ងៃហាស្រូវមិនបានសោះលោកអាអ្នកគេធ្វើស្រែអើយសំណាងណាបានភ្លៀងមកសន្ទុំឯងចង់ងាប់អើចឹងអត់ញោមគាត់ចិត្តត្រូវអត់អូតូហ្នឹងចឹងអូតុនិយមហ្នឹងវាអត់ត្រូវទេយើងស្គប់ចិត្តយ៉ាងម៉េចក៏វាមិនត្រូវមកវាមានតាមធម្មជាតិមកទី1ហ្នឹងណាចាំឲ្យបានទេចាប់សួរហ៎អីខ្លះគាត់ណែទីលឺតែអញ្ចឹងខឹងទៅទីលោកមិនមុនមកទេសនាមកសួរឯងបើប៉ណ្ណេះបញ្ជាក់សាថ្មីឲ្យចាំញាតិញោមអូតុនិយមទំនៀមរបស់រដូវទី2ទីបញ្ជាក់និយមទំនៀមរបស់ពូជម្ដងឥឡូវទំនៀមបោះពូជទេណាដឹងហើយណាអត់មានអ្នកដៅຕົកដែរញាតិញោមអត់មានអ្នកកំណត់ຕົកដែរដូចជាពូជឯងពូជអំពៅគ្មានអ្នកកំណត់ຕົកដែរអំពៅមកពូជហ្នឹងមកត្រូវតែល្វីងមានអញ្ចឹងអត់ពូជអំពៅក៏ត្រូវតែផ្អែមអញ្ចឹងឯងពូជវាមកតែអញ្ចឹងមកញាតិញោមឥឡូវដល់មនុស្សម្ដងណាសុំតូនណាកុំឲ្យថាអាត្មាថាក្រក់ថាពូជមនុស្សពេកណាសុំតូនឲ្យហើយពូជមនុស្សអញ្ចឹងដែរញាតិញោមពីលោកអាចារ្យក្រំងៃក៏ថាពូជខៅមិនសូវប្រាច់ពូជកោងកាច់មិនសូវស្លូតពូជត្រង់ត្រង់រហូតពូជផលពូជផត់ផៅញាតិញោមដែរលឺអត់ពូជខ្លៅពូជខ្លៅមិនសូវប្រាច់ពូជកោងកាច់មិនសូវស្លូតបើសិនជាឪនឹងអ្នកកោងកាច់អ្នកខ្លាំងជើងកាងឪនឹងកាប់ចាក់អីកូនគេហ៊ានតាមកុំឲ្យខូចពូជណាអ៊ំពូជខ្ញុំឪខ្ញុំដើរតែកាប់គេពេញភូមិឥឡូវខ្ញុំក៏កាប់ដែរអរងវារៀងតាមចឹងដែរណាពិជាក់និយមទំនៀមបោះពូចនឹងដែរញាតិញោមប៉ុន្តែมันបានសម្ដៅលើញាតិញោមច្រើនពេកទេបើពូចស្វាយទំនៀមមកត្រូវតែផ្លែមកស្វាយអញ្ចឹងពូចលហុងទំនៀមមកត្រូវតែផ្លែមកលហុងអញ្ចឹងអត់មានអ្នកណាមកក្រឹតឲ្យញាតិញោមទៅឆ្នៃយ៉ាងម៉េចអើក្រៃលោកវិជាសាសឥឡូវគេជឿនលឿនគេអាចឆ្នៃដាំដើមថ្នោតទៅចេញមកផ្លែអាលឹកអីមកមិនដឹងគេអាចឆ្នៃកើតអត់តើបើកើតមិនដឹងទេបើកើតមិនកើតជារឿងរបស់ញាតិញោមទេអត់ដឹងណាញាតិញោមណាប៉ិនឥឡូវគេអាចឆ្នៃបានណាគេឆ្នៃដើមស្អីទេដើមដើមផ្លែអំពិលអាអំពិលយើងជូរឥឡូវអំពិលផ្អែមមានគេឆ្នៃអាជូរមកផ្អែមបានហើយគេឆ្នៃអាស្វាយធ្លាប់ផ្លែមួយឆ្នាំម្ដងឥឡូវមួយឆ្នាំ80ដង
ឥឡូវក៏ចង់ចាក់បច្ចេកមកតមកឲ្យផ្លែនោះផ្លែពេកញាតិយកមើលអញ្ចឹងទេទូជានិយមនេះគឺទំនៀមរបស់ពូជនឹងឯងមិនអាចអ្នកណាបដូរផ្លាស់គឺដាក់មកត្រូវតែដោះនឹងឯងតើត្រូវតែមានអញ្ចឹងទី2ណាញាតិយកចូលដល់ទី3ចិត្តនិយមចិត្តនិយមទំនៀមរបស់ចិត្តម្ដងចិត្តនេះទំនៀមយ៉ាងម៉េចទំលាប់របស់ចិត្តយ៉ាងម៉េចញាតិញោមទំលាប់របស់ចិត្តណាញាតិញោមទំលាប់របស់ចិត្តគឺត្រេះរិះរាវរកនៅអារម្មណ៍ណែដល់កន្លែងហ្នឹងញាតិញោមយល់ខ្លួនឯងចិត្តនេះទំលាប់របស់ចិត្តត្រេះរិះរាវរកនៅអារម្មណ៍ការងាររបស់ចិត្តអត់មានការងារអីទេការងាររបស់ចិត្តមានតែត្រេះរិះនិងរាវរកនៅអារម្មណ៍អារម្មណ៍អីខ្លះអារម្មណ៍ដែលចេញមកអំពីសុខវេទនាក្តីទុក្ខវេទនាក្តីចិត្តនេះគឺជាអ្នកត្រេះរិះរាវរកញោមស្ដាប់ធម៌ហ្នឹងមិនមែនភ្នែកញោមអ្នកស្ដាប់ធម៌ទេញាតិញោមភ្នែកបានត្រឹមតែមើលចឹងអត់ញោមទៅជាញោមបានត្រឹមតែឮឮនឹងបានត្រឹមតែឮប៉ុណ្ណោះឯដឹងតែធម៌ហ្នឹងអាក្រក់ធម៌ហ្នឹងល្អធម៌ហ្នឹងព្រោះមិនព្រោះលើចិត្តញាតិញោមអ្នកត្រេះរិះរកអញ្ចឹងអត់ញោមមែនមិនមែនច្បាស់ហេប៉ុណ្ណឹងស្ដាប់បានទេញោមប្អែកអញ្ចឹងបានណាញោមតើតើយាយប្រែកកពឹសស្អាតស្អាតណាណាហ្នឹងហើយសក់សក៏មានសក់ខ្មៅក៏មានខ្លះអត់តាន់សសុតនៅលីងគ្នាក៏មានដែរណាគេថាលីងបិលម្រេចញាតិញោមហ្នឹងហើយអញ្ចឹងទេញាតិញោមណាចិត្តនឹងទួលទៅទីដើម្បីត្រេះរិះរាវរកនៅអារម្មណ៍ឥឡូវញោមស្ដាប់ធោញោមផ្កងដៃប្រណមញោមបាត់ជើងហ្នឹងឯងញោមលឺធោហ្នឹងឯងមិនមែនតែជាញោមអ្នកលឺទេចិត្តញោមទេដែលអ្នកដឹងថាធោហ្នឹងយ៉ាងម៉េចភ្នែកបានត្រឹមតែមើលតិចបានត្រឹមតែស្ដាប់មាត់បានត្រឹមតែនិយាយដៃបានត្រឹមតែសំពះបើដកអវិញ្ញាណនិងចិត្តនឹងចេញបាត់ទៅសួរតែរបស់ហ្នឹងប្រើការកើតអត់កើតអត់ច្បាស់ហ៎ច្បាស់ហើយដល់សួរដល់ច្បាស់ហើយរៀនឆ្លើយខ្លាចខុសហ្នឹងហើយកាលណាដកវិញ្ញាណដកចិត្តចេញបាត់កាយនិងភ្នែកនិងត្រចៀកនិងមាត់និងច្រមុះនិងអីទាំងអស់ឈប់ដំណើរការទាំងអស់ញាតិញោមឥឡូវដូចជាគ្រឿងម៉ាស៊ីនមួយគ្រឿងម៉ាស៊ីនបើសិនជាវាឆេះដោយសារអីដោយសារមានប្រេងញាតិញោមមិនអញ្ចឹងហ៎បើអត់តែប្រេងមួយគ្រឿងទាំងអស់ឈប់ដើរទាំងអស់ញាតិញោមតែហ្នឹងហើយមនុស្សយើងអញ្ចឹងណាអត់តែចិត្តនិងវិញ្ញាណមួយកាយក្តីភ្នែកក្តីអាភ្នែកដែលយើងខកខំមកឆ្លាញ់អើយឆ្លាញ់ញាតិញោមដែលឃើញគេខាត់ភ្នែកទេឥឡូវហ្នឹងគេខាត់ណាភ្នែកយើងស្អាតអើយស្អាតញ៉ារបស់ភ្នែកលឹបដូចអាត្មាហ្នឹងគេជាដល់ស្ដើងអស់ហ្នឹងឲ្យស្អាតពេញស្អាតហ្មងណាបាទអារោមភ្នែកយើងរៀងមិនតាន់ងគេពុតតើងស្អាតចេះណាញាតិញោមស្រឡាញ់អើយស្រឡាញ់ថ្មិញមួយថ្ងៃដោះ3ដងកុំឲ្យវាស្អុយស្រឡាញ់ថ្មិញបើថ្មិញមិនតាន់ស្អាតទេពុតគ្នាត្រង់ស្អាតអញ្ចើមនោះគូអើយគូញាតិញោមណាសក់ទីតទីនេះទៅរួញទីទៅត្រង់ទីទៅរួញទីទៅត្រង់អត់លង្ហើយសពងអាដើម្បីអីដើម្បីស្អាតស្រឡាញ់ពេញចិត្តណាញោមណាស្អាតអើយស្អាតដល់តែពេលអស់អាចិត្តនឹងវិញ្ញាណទៅអត់មានអ្នកចង់បានចង់អត់ញោមអត់មានអ្នកចង់បានឥឡូវឧទាហរណ៍ថាក្រមុំម្នាក់ស្អាតឧទាហរណ៍ណាញាតិញោមស្អាតណាស់និយាយពីបវរកញ្ញាស្អាតប៉ុន្តែបើសិនជាបវរកញ្ញាស្អាតនឹងវិញ្ញាណនឹងចិត្តអត់នៅក្នុងហ្នឹងឯងស្លាប់បាត់ចង់បានទេ
អត់ទេពុទ្ធាប្រុសស្អាតលេខ1មកប្រទេសឧទាហរណ៍ណាញាតិខ្ញុំស្អាតអើយស្អាតស្រីស្រីណាក៏ចោមរោមស្រឡាញ់ណាស់ស្អាតមែនទែនប៉ុន្តែដល់ពេលអស់អាវិញ្ញាណនឹងចិត្តទៅមិនបាច់ទេមិនបាច់ផ្គាប់តែយកលុយប្រមាណយកទៅទេយកអត់យកអត់ចាំយកទៅគេមានយកលុយណាដឹងហើយថាដូចញោមមានកូនកំមតែផ្គាប់តម្លៃបណ្ណាការ100,000ដុល្លារ50,000ដុល្លារ5,000ដុល្លារទៅលើពេលស្លាប់ទៅដល់ហៅគេមកយកមានអ្នកមកយកអត់ដឹងយកធ្វើអីណាញោមដល់គេខ្លាចគុំរបស់គ្នាហ្នឹងអញ្ចឹងកុំអួតពេកណារូបស្អាតហ្នឹងតើរូបអាក្រក់ក៏កុំអានចិត្តដែរមុនក្រោយគល់អស់ទាំងអស់គ្នាញាតិញោមណែញោមញោមប្រុសញោមស្រីញោមក្មេងញោមចាស់យើងសតថ្ងៃរស់សតថ្ងៃហ្នឹងគឺយើងក្រាន់តែខ្ចីសម្បកគេប្រើសិនណែណាញាតិញោមហើយអ្នកដែលចិត្តល្អហ្នឹងឲ្យសម្បកហ្នឹងក៏គេចិត្តល្អទៀតឲ្យមកកុំឲ្យច្រឡំគេញាតិញោមខុសៗគ្នាញាតិញោមមើលមើលចឹងអត់ញោមចេះឲ្យគេទៅអ្នកដែលឲ្យមកចេះណាញោមណាណាយាយណាគេឲ្យមកចេះមើលមើលយើងមើលមកប្រទេសមុខអត់ដូចគ្នាទេតូននេះទៅមុខផ្សេងទៅហើយយើងមើលយាយយាយមកកណោមុខមានដូចគ្នាណាអត់សោះអាអាខ្មាលោកមកកណោមដូចគ្នាដូចគ្នាហ្នឹងមុខអីហើមហើមភ្នែកលឹបលឹបអញ្ចឹងមានដូចអ្នកណាញាតិញោមមិនចាត់គួរនឹងសរសើរនេះមកជក់ខំឲ្យរូបខុសគ្នាញាតិញោមតែឡូវខ្ចីគេប្រើខ្ចីដៃគេប្រើសិនខ្ចីភ្នែកគេសម្លឹងមើលសិនខ្ចីមាត់គេមើលសិនអាត្រង់ដែលយើងក្នុងហ្នឹងឯងអ្នកសម្ហៃចិត្តដូរខ្លួនឯងបើសម្ហៃចិត្តដូរខ្លួនឯងឥឡូវថាខ្ញុំសម្ហៃចិត្តទៅដូរសម្បកខ្ញុំមិនខ្លាំងបើដល់សម្ហៃចិត្តខ្ញុំបានណាសម្បកខ្ញុំមកវាអាក្រក់ខ្ញុំសម្ហៃចិត្តទៅដូរឲ្យវាស្អាតប្រឹងធ្វើបន់ទៅឃើញទេញាតិញោមចិត្តហ្នឹងវាប្រឹងចង់បានសម្បកក្រោយឲ្យវាស្អាតបន្តិចអញ្ចឹងដល់ប្រឹងធ្វើបន់ចង់បានតែភ្នែកនោះវាភ្លឺឲ្យវាយូរបន្តិចទីបតោហោអន្តិចក្ខុតោអ្នកឲ្យវិធីឈ្មោះថាឲ្យចក្ខុឲ្យភ្នែកវាភ្លឺបានយូរបងអ្នកសំដែងចឹងអត់ញាតញោមសកតោហោអន្តិបណ្ណតោអ្នកឲ្យសម្ពុតឈ្មោះថាឲ្យពោសម្បោស្អាតចឹងអត់ចឹងបើក្តឹងតែខ្ចីសម្បោគេមកនឹងចេះថែរសាសម្បោគេផងឬក៏យើងថាយើងអ្នកខ្ចីគេមកនឹងណាយើងដឹងថាខ្ចីមកបានណាឥឡូវញោមខ្ចីគេមកបានអីខ្លះតែញោមទាំងអស់គ្នាបានអីខ្លះចៃមកបាទទាំងអស់ហ្នឹងមកប្រដាប់ហ្នឹងក៏ទាំងអស់ហ្នឹងក្រុមគ្នាសាមានមកប្រដាប់ទាំងអស់ញាតញោមណាអាត្មាតាតាយាយយាយញាតញោមក្មេងចាស់ទាំងអស់មានមកកាផ្លេមកទាំងអស់ប៉ុន្តែត្រង់ថាបោះហ្នឹងអន់ហើយនឹងបោះហ្នឹងល្អខុសគ្នាទៀតតែញាតញោមហ៎ខ្លះទៅយកមកប៉ះបោះទៅជុះមកនឹងខ្លួនឯងហ៎ទៅយករបស់មកបានតែទៅជូមកប្រើមិនសូវបានយូរក្បាលជង្គង់ដើរតិចតិចឈឺអាហ្នឹងឯងទៅជូដឹងទៅជូនៅដឹងហើយណាទៅដល់ចំណាស់ហ្នឹងមិនដឹងរបស់ហ្នឹងទៅជូហ៎ថ្មីហ្នឹងណាពងហូបហូបបាយយូរពីតង់ស្គៀមញាតញោមជូថ្មីនៅឈឺអាហ្នឹងឯងថ្មីទៅជូតើបើចង់បានល្អទៅទៅជាងឲ្យគេដាក់ឲ្យមកដាក់អាមាសក៏បានអាមិនមាសក៏បានដែរឥឡូវនេះនោះតើអាហ្នឹងហើយណាញាតញោមដឹងខ្លួនឯងណាដឹងថាហ្នឹងខ្ចីគេមកណាហ្នឹងគឺចិត្តនិយមទំនៀមរបស់ចិត្តហ្នឹងក្រាន់តែជាអ្នកទទួលដឹងនៃរឿងខ្លួនឯងដូចជាកលឹះយន្តអញ្ចឹងញាតញោមកលឹះយន្តគេអាចបញ្ជាឲ្យលើកដៃបានបញ្ជាឲ្យលើកជើងបានបញ្ជាឲ្យនិយាយបានបញ្ជាឲ្យធ្វើអីបានអ្នកណាអ្នកបញ្ជាគេមានតេឡេបញ្ជាញាតញោមមិនអញ្ចឹងញោមចុចទូទាស់កលោដែរចុចអត់
ញោមចុចទូទោក៏លោះញោមមិនមែនថាដាច់ចុចហ្នឹងឯណាគេមានតេឡេចុចឥឡូវហ្នឹងញោមអ្នកចុចហ្នឹងសួរទូទោហ្នឹងមើលសុកសុកវារត់ទៅប៉ុសខ្លួនវាហើយឥឡូវមើលប៉ុសបាយ័នសុកសុករត់ទៅ CTN រត់ទៅលេខ5រត់ទៅលេខ9រត់ទៅតតកវាមិនដែលមើលអញ្ចឹងយើងអង្គុយតែមើលមិនចុចមាននោះវិលមុខងាប់ណាណាញោមណាណាញោមណាគេណោះឲ្យមិនណោះឯងហ្នឹងហើយអញ្ចឹងឯងញាតញោមឯងអាស្រ័យអីអាស្រ័យយើងអ្នកចុចយ៉ាងណាមិញខ្លួនយើងហ្នឹងមកបន់ខំសំភះលោកខំអីហ្នឹងអាស្រ័យអ្នកណាអ្នកបញ្ជាឲ្យមកអ្នកណាអ្នកបញ្ជាឲ្យមកហ្នឹងបើអត់ចិត្តស្មានទៅវិញញោមណាស្មានទៅស្មានហ្នឹងហើយមិនដឹងណាដាំបាយហូបនៅផ្ទះអើដោយសារអីដោយសារចិត្តតែត្រូវតែចាំសិនក្រែងលោស្ដាប់ធោះទៅបានអាម៉ាត់ពីម៉ាត់ជាប្រយោជន៍នៃបញ្ញាណាញោមណាចិត្តហ្នឹងណាអ្នកបញ្ជាមកអញ្ចឹងបើមកតែកាយមកតែវាចាមកត្រឹមតែកាយនឹងវាចានិយាយបោកបាក់ឯចិត្តនៅឯភ្នំដិនចិត្តនៅឯភ្នំកលែនឯនោះទេអត់ពឹងទេស្ដាប់ធោះក៏មិនចូលទៅជាដែរណាញោមណាណងាយអញ្ចឹងយល់ទេណាចិត្តនិយាមទំនៀមរបស់ចិត្តទីម៉ានវិញទី3ហ្នឹងបានអ្នកតាមដានទី4កម្មនិយាមទំនៀមរបស់កម្មម្ដងកម្មនេះមានអ្នកតតែងឲ្យអត់ញាតញោមមើលទៅឆ្លើយមួយយកលេខ80000មើលកម្មហ្នឹងមានអ្នកតតែងឲ្យហ៎តើឥឡូវឧទាហរណ៍ញោមមកកើតមកថាកើតចំតពូលអ្នកក្រចុះតើមានឯកឧត្តមមានលោកអុកញ៉ាណាអ្នកបញ្ជាញោមឲ្យមកកើតត្រង់ហ្នឹងហ៎អញ្ចឹងបានន័យថាកម្មនឹងវាមានតាំងពីយូរមកហើយអ្នកចាត់មនុស្សអញ្ចឹងអត់ញោមកម្មនឹងវាចាត់មនុស្សយូរមកហើយយើងឯនេះអ្នកដើរតាមកម្មវាមានមកកម្រិតមកអត់មានអ្នកណាឆ្នៃតែណែកម្មខ្ញុំសម្លាប់មាន5កម្មឯងអត់មានញេញ៉ៃទេឲ្យ $10,000ចេញឲ្យឆ្ងាយកម្មឯងដេកចាំទៅ$100,000ក៏កម្មមិនយកលុយដែរណាញោមណាកម្មអ្នកកាត់ក្តីរឿងសัตว์លោកមិនចេះស៊ីសំណូកមិនមុខសាកាត់យុត្តិធម៌តាមហេតុការប្រព្រឹត្តយ៉ាងណាឲ្យយ៉ាងហ្នឹងស្ដាប់តាន់ទេមិនតាន់ហ្មិចបើថាម៉ាំងចង់ឲ្យនោះណាញោមណាហ្នឹងហើយអញ្ចឹងទេណាកម្មហ្នឹងគឺវាអ្នកចាត់ចែងមនុស្សវាមានមកកើតមកគឺកម្មមកជាមួយកម្មកំណើតកម្មជាផៅពងកម្មជាទាយាទកម្មអ្នកមកជាប់មកកម្មជាអ្នកចាត់ចែងអញ្ចឹងកម្មនឹងឯងយើងសពថ្ងៃរស់ដោយកម្មអ្នកចាត់ចែងយើងហើយនិយាយទៀតអ្នកខ្លះថាចុះខ្ញុំកម្មក្រាស់ម្លេះខ្ញុំតែលើគេថាអញ្ចឹងហ៎អូយកើតធាតនេះហើយធាតនេះអីក៏ខ្ញុំកម្មក្រាស់ម្លេះណោះអ្នកគេក្រៅពីនឹងកម្មមិនក្រាស់អ្នកណាកម្មស្ដើងអ្នកណាកម្មក្រាស់ឥឡូវញាតញោមមើលឥឡូវអ្នកថាកម្មក្រាស់ហ្នឹងយើងមើលអីមិនថាវាក្រាស់ញាតញោមអើអ្នកស្ដៅនឹងយើងមើលអ្ហ្មិចថាស្ដើងឲ្យតែមានបញ្ចខណ្ឌក្រាស់ទាំងអស់ជឿអត់បើអត់ក្រាស់ស្មាបានមកកើតទេញាតញោមឯងកម្មទៅអ្នកឲ្យកើតនឹងឯងមានកម្មមានផលមកជាមួយញាតញោមឯងអ្នកគេថាព្រាត់ប្រាសរឿងនឹងនិយាយម្ដងម្នាក់ឯងឧទាហរណ៍អញ្ចឹងញោមត្រូវកូនស្លាប់ញោមយំអូយយំអាភ័ព្វណាស់ខ្ញុំក៏ខុសគេម្ល៉េះអញ្ញោមត្រូវម្ដាយស្លាប់ញោមត្រូវឪពុកស្លាប់អាភ័ព្វណាស់ខ្ញុំកើតមកក៏ខុសគេម្ល៉េះសួរតែរឿងពាក្យហ្នឹងនិយាយតែម្នាក់ហ្នឹងឯងមានអ្នកនិយាយដែរញាតញោម
ស្រុកញោមព្រែកកំពឹសហ្នឹងនិយាយមួយសាណាណោអ្នកគេកំពុងចាំគេសៀមរៀបបាត់តបងគេពងនិយាយចឹងដែរអេដែរអត់ញាតញោមគេស្លាប់ដែរគេនិយាយចឹងអត់កម្មអើយកម្មដូចអ្នកស្លាប់នោះកោះពេជ្រនេះក៏អាក្រក់ម្ល៉េះកូនខ្ញុំគួរណាស្លាប់ចឹងសោះខ្ញុំមិនក៏កម្មក្រាស់ម្ល៉េះអ្នកណាក៏គេថាចឹងដែរដោយសារអីបានមានកម្មក្រាស់ឲ្យតែនៅប្រតិជនអ្នកនោះកម្មក្រាស់ទាំងអស់កម្មមួយម៉ាត់អត់តាន់ថាល្អអត់តាន់ថាអាក្រក់តែបើឲ្យឈ្មោះថាកុសលកម្មកម្មល្អអកុសលកម្មកម្មអាក្រក់អព្យាកតកម្មនៅកណ្ដាលអញ្ចឹងកម្មមួយម៉ាត់អត់តាន់ថាក្រាស់អត់តាន់ថាស្ដើងទេណាញាតិញោមយល់នៅហើយកុំថាយើងអត់កម្មសត្វតែមានកម្មប៉ិនបើសិនបន់ច្រើនកុសលកម្មហើយតែបើថាធ្វើបាបច្រើនអកុសលកម្មហើយប៉ុណ្ណឹងមានអីប្របាក់យល់ណាញោមណាមែនមែនអញ្ចឹងទី4ណាញាតិញោមណាកម្មនិយាមទី5ធម្មនិយាមទំនៀមរបស់ធម៌ម្ដងសភាវៈនៃការទំនៀមរបស់ធម៌នេះសំដៅលើការចាស់ការឈឺការស្លាប់សង្ខារតតែរបស់មនុស្សទាំងឡាយគឺតែងតែមានគ្រប់គ្នាសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងហើយនឹងវិនាសទៅវិញជាធម្មតារមែងកើតឡើងហើយនឹងរលត់ទៅវិញលុះតែរលត់នៅសង្ខារធម៌ទាំងឡាយនោះហើយទើបបានសុខគ្រប់យ៉ាងដែលលើអត់ធរនឹងថ្ងៃគេប្រែអនិច្ចាណាញាតិញោមអញ្ចឹងទំនៀមបោះខនឹងការចាស់ចាក់កើតការឈឺការស្លាប់មានអ្នកណាអ្នកកំណត់ឲ្យយើងបាទអាត្មាកំណត់ឲ្យដែរញោមត្រូវឲ្យហួសបានដល់100ឆ្នាំទៀតអាត្មាដល់កំណត់ពេញអាភូមិលើឲ្យបាននៅយូរបន្តិចសំណុកបានស្ដាប់ធរបានយូរណាញោមណាថ្ងៃឲ្យបើញោមឯងកំណត់បានណែលោកប៉ោឡែឯងនៅយូរតិចទៅកំណត់ទៅណាដល់100ឆ្នាំទៅទៀតអាត្មាឲ្យញាតិញោមកំណត់ឲ្យមកកណោប៉ុន្តែរឿងកំណត់វាកំណត់មិនបានគ្រប់គ្នាកំណត់ចាស់កំណត់បានណាញាតិញោមថាណែខ្ញុំត្រូវតែឲ្យចាស់អត់បានទេខ្ញុំណែត្រូវតែឈប់ចាស់អត់បានទេគឺវាតែងតែមានតាមធម្មជាតិអញ្ចឹងញោមកំណត់តែកុំឈឺបានណាវាអត់បានត្រូវតែឈឺអញ្ចឹងឯងព្រោះអីព្រោះវាជាទំនៀមមកតាំងពីអតីតមកអញ្ចឹងកើតមកត្រូវចាស់ត្រូវឈឺត្រូវស្លាប់ស្លាប់ហើយកើតកើតហើយស្លាប់វិលចុះវិលឡើងក្នុងវដ្តដាក់សង្សារយល់ហើយណាញាតិញោមណាអញ្ចឹងមួយម៉ោងហើយបានហើយចប់ហើយតើអញ្ចឹងទេមិញនិយាយពីនិយាមមានប្រមាណយ៉ាង5ហ៎ប្រមាណយ៉ាងច្បាស់ហ៎អត់ដូរទេទី1អុតុនិយាមទំនៀមរបស់រដូវទី2ពិជ្ជនិយាមទំនៀមរបស់ពូជទី3ចត្តនិយាមទំនៀមរបស់ចិត្តទី4កម្មនិយាមទំនៀមរបស់កម្មទី5ធម្មនិយាមទំនៀមរបស់ធរឬសង្ខារធរណាញាតិញោមណាចាំចាំជារឿងរបស់ញាតិញោមណាញោមណាសូមអនុមោទនាថ្ងៃការសម្ដែងធម៌ដល់ការវេលាសូមបញ្ចប់មុននឹងបញ្ចប់សូមអធិស្ឋានអស់លោកបណ្ឌិតពហុសោតញាតិញោមទាំងឡាយក្រែងលោកការសម្ដែងធម៌ការខុសឆ្គងដោយសេចក្តីណាមួយសូមប្រគល់ចាស់ញាតិញោមទាំងអស់មេត្តាអធិស្ឋានអភ័យទោសដល់ខ្ញុំព្រះករុណាអាត្មាភាពជាអ្នកសម្ដែងវត្ថុដោយសេចក្តីអនុគ្រោះផងជាទីចង់ប្រចាំព្រះធរទេសនាខ្ញុំព្រះករុណាអាត្មាភាពសូមប្រគេនបុណ្យកុសលចំពោះកណ្ណាប្រគុណចាស់គ្រប់ព្រះអង្គដែលបានលើសសម្លេងធរជូនបុណ្យកុសលញាតិញោមទាំងអស់គ្នា
សូមឲ្យបាននៅបញ្ញាសមាទិដ្ឋិនិងអស់ទៅដល់អសវៈធម៌នេះទីចុងបញ្ចប់នៃជាតិបានសម្ដេចធម៌ជាន់ខ្ពស់គ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមអនុមោទនាបនសូមអនុមោទនាមគ្គផលអនុមោទនាអញ្ញាសង្ឃពេអ្នកសមត្ថាធម៌ទេសនាសន្និបាតចប់ប៉ុណ្ណេះឯងអេវ៉ាំង